បាទបាទអញ្ចឹងទឹកសមុទ្រណាទឹកទន្លេតាកូនទឹកទន្លេចាណោលេងទន្លេកំលងលេងកំលងលេងទឹកហាក់ពេញទៀតបានណាតាកន្លែងថ្មីវិជ្ជាមួយថាបាទមកអោននេះអោនមកអោនក៏នោះណាម៉ែលោកទុកឆាត់ដែរទៅទុកទៅអីក៏លុយចង់ថតរបៀបឆាត់អីចឹងណាឆាត់ដល់ណៃថាទុកអត់ទុកអាតើកាន់ទៅទុកនេះលេងយេអញ្ឆិតសេចកូនលោកតាំងកលផងណាតាំងកលផងណាលេងកងមិននេះមិនបានហៅមកពេកមលេខងអោទៅឡើយមកតែនេះអូនថតជាមួយមិនបានកងឡើងដៃលេខដៃដៃឡើងដៃមើលដៃមកឡើងមកថាទៀតដៃមើលមកទៅលឿនពេកលឿនពេកចាក់ធ្លាក់កោនហ៎ទៅយើងមកលេងទៅនេះអត់អស់លុយឯងដៃយកយកក្រោះនោះបាត់ដៃដៃកោដៃចូលជួយលេងដៃទូទូមកទេទូមកដែរដៃយកមកទីងទៅបែរនោះអើប៉ាថតឲ្យអូនមួយមើលថតពីអ្នកម៉ាក់អូប៉ាអូម៉ាក់
អរិនអើអូនកាន់ទៅអើអូនឈិតកាន់ណាមើលមកបើកបើកទៅតែគីបើកតាក់តាក់តាក់អឺណាតើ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 តអូនសាត់ខូចមិនកូនហ៎អូនធ្វើធ្វើធ្វើម៉េចក្មេងល្អក៏កូនអាក្រក់កូនហ៎កូនអាក្រក់ហ្នឹងអឺកូនអត់ល្អទេណាបើទៅតាទៀតអូនឆាត់ហ្នឹងខូចណាស់ហ៎តាកត្នាទេតើអើយតើអើយកុំទៀតកុំទៀតអើកុំប៉ះទៀតអើហូនសត្វខូចណាស់ចង់ភ្ញាក់មកញ៉ាំដល់កុកញ៉ាំបងចង់មកផ្ទះបងចង់ធ្វើចឹង
នៅមុខទេចង់ទៅអត់ឃើញចាស្អាតអបាទីកាកងទៅពេលងក់បដោយបន្តិចទៅទៅពេលលែងងក់លែងអីធ្វើងើយងើយទៅទៅឡើងដូចម៉ាក់ចាំចូលទៅក្នុងរ៉ាមអត់ហើយឡើងដប់ម៉ាក់ដប់នឹងដប់អេតែអត់ដប់នេះតែដប់ម៉ាក់អឺដល់បាយកំពុងរឿនលឿនកៅក៏លឿនឌឺឡយណាវ៉ៃអញ្ចឹងឡយណាវ៉ៃអញ្ចឹងអារ៉ាឡើងទៅលេងនោះអឺឡើងឡើងឡើងនេះក៏ទៅដែរឡើងអ្នកបងนี่อันชัดเนี่ยนี่ๆๆนี่นี่สัตว์กอแวงอ่ะกอนมันสิขึ้นสัตว์กอแวงนี่กอนคือนั้นคือกอแวงอ่ะอ้นตะนูอ้นตะมื้อបាទមកបេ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 តៃតៃហ្នឹងចំណានេះកែទៀននំនេះប៉ាហ្នឹងហើយនេះចូលទៅមិញចង់ទៅទៀនតៃតៃវាមិញពូឡោអឺអឺអុយហើយទៅហើយហ្នឹងហើយហ្នឹងអើតែកាន់តៃនោះថតទៅនោះស្អាតអូននោះកន្លែងគេដាក់តង់គុយនេះទៅនេះក៏អានហ្នឹងអឺអើកូនទៅហែកអស់ហើយគុយគេទៅថតត្រាស់ពេកនោះត្រូវស្អាតទៅនោះអត់ទៅទីតុកប៉ាហ៎តើណាកូន
យកតៃទេនៅសៀមរិនកុំនេះកុំធ្វើឃ្លីងឃ្លងចង់ម៉េចគេចង់បាត់ហើយបងចង់ហងបាត់ហើយស្រ័យទៅណាកូនហើយទីទុកទៅណាអញទីទុកទៅណាអញទីទុកទៅណាដល់ហើយស្រួលហើយតាមវិញជួអាជួអាដល់ហើយសុបាយទេនសុបាយទេតាមមកកូននេះនេះណានេះមកឆាកូននេះអូខេមកឆាទេកូននេះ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 អូនតើអង្គុយចិត្តអង្គុយចិត្តមកឆាហ៎បាថត់ឲ្យអូខេហ៎ហើយថាលឿនលឿនណាបាថត់ឲ្យមានសុបាយជាងម៉ាក់ណានេះម៉ាក់សុបាយជាងយេហ៎គួតអត់ពីតូងណាស្រួលអីមកអីមកហ្នឹងហើយអត់ទិញបាយឆាមកហូបហ្នឹងហើយហ្នឹងក៏បានហ្នឹងអឺដល់រីតៃឈឺឈឹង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 ដាច់ទៅហើយបងយកទៅមកទៅលោកបសុផកអឺរីតៃមកវិញរីញៀនទឹកក៏ហូបនេះលីតលេអញ្ចឹងណាហ្នឹងឯងសំដែងគ្នាសមវិញតិចសោះអូសំដែងទៅយកទៅជើងដេកហ្នឹងឯងតែដេកហ្នឹងឯងចាំរត់ចាំរត់រត់ដួលតោណាទៅមកឡើងចែកមកWhat?
នៅទៅណានៅទៅពីទៅណាអីលេងទៅដល់ទៅស្ងួតហើយចាំគាត់តែកាមេរ៉ាទៅគាត់ជាដល់មកនេះមកណាដល់អាយឲ្យទៅយកទៅវិញមកបាទអរ៉ៃដាក់ដាក់អាយទៅទូទៅខោទៅបានគ្រាន់នេះស្មូតបាត់ហើយអូបាញ់ហូបយើងហ្នឹងទៅលួយណាមានតែមានទឹកច្រើនទៅអត់មានមកមូជើងខោដើរតាមនេះស្អាតហ្នឹងថតហ្នឹងអង្គុយលេងចឹងទៅអញ្ចឹងអើនោះទៅលេងនោះទៅដើរទៅដល់នោះចឹងអុយលើដើរទៅយើងយើងលាងដៃស្អាតចាំកាន់កាមេរ៉ាអ៊ំដើរធ្វើធម្មតាដើរបើករមតិចអ៊ំនេះអត់សាប់ដើរកូនខ្ញុំដើរមួយម៉ាទី2ទី2ម៉ៅអាយាអាយាអាយាច្រៃស្អីលេងទៅលេងទៅមកអើយទៅលេងទៅមកអើយទៅនៅស្រែណាទៅវាស្រែដល់នោះរៀងជ្រៅបន្តិចយកដៃមើលទឹកកន្លោកដល់ហ្នឹងគេចង់ដឹងថាទឹកជ្រៅឬទឹកនេះគឺស្រែញ៉ែ
បោកគេបានទេអូស្និទ្ធស្នាលណាស់ដូចខ្លួនទីនេះសុទ្ធតែមានស្វីតណាស់ទៅពេលលទ្ធផលមានណាឆ្លុះគ្នាពេញ Facebook ស្បុកទីអលៀលអត់ជុំគេដើររាវរាវក្រុមរាវនេះវិញនេះញ៉ាំថាបងនៅទុយទុយបងដើរថារាវចឹងមកអញ្ចឹងមកមកកូនអត់ជ្រៅទេរាក់ទាំងអស់នេះអត់ជ្រៅទេរាក់ទាំងអស់នេះតើតើទឹករាក់ទេមើលឃើញដីសោះណាដល់ទៅនេះទុំទឹកឲ្យលោកស្អាតនេះមិនថោះស្អាតទេមួយមួយតែមួយមួយដាក់អើធ្វើដៃធ្វើដៃឈឹកឈឹកឈឹកធ្វើដៃអើលើកលើឈឹកឈឹកឈឹកត្រោប្រចាំមួយត្រោទៅចេញយ៉ាងណានេះបាទនេះស្អាតហើយនេះឈប់អាចឈប់អាអឺនឹកឃើញបងនឹកឃើញបងនៅនេះអូនឹកឃើញបងនៅធ្វើនេះទួយត្រីទួយឯងក្រុមមួយនេះរៀបបានក្រុមមួយអត់សត្វមកកូនមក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 ទៅទីមកមកមកអត់អីទេមកមកដើរសบายកូនហេដើរទៅទីដើរអត់អីទេដើរលេងលេងទឹកទេទេបានមកថតតាមមកមួយស្អាតណាស់នេះតើដើរដើរអំថតអញ្ចឹងស្បាយទេកូនអញ្ចឹងស្បាយអត់កូនអឺលេងទឹកឯងកូនលេងទឹកសមុទ្រឯងខេមរិនវិញបើទៅអីបើកវិញទៅនឹងបើកបើកអាហ្នឹងទេហ្នឹងអាហ្នឹងស្អាតដូចឥឡូវនេះខេមរិនបានលុកុយចិត្តពីពីខ្ញុំចង់បានខ្លួនហើយលេខ1ដល់អូនតាមម៉ែខ្ញុំទៅខ្ញុំរំលោបងណា
្នាច្រើនពេកមិនអត់ចាំទៅកន្លែងហ្នឹងហើយញ៉ាំមើលកន្លែងហ្នឹងហើយយ៉ាមើលអូនសាក់ធ្វើចឹងអូនសាក់អង្គុយខ្មៅគូតគេហ្នឹងកូនញ៉ាំមកកូនញ៉ាំមកណាយខោខ្នើយខ្នើយគេដាក់គូតគុយហ្នឹងដាក់គូតតលហងហ្នឹងបាត់ដែរហ្នឹងចាំមកកុំកើរិនអូយយូវាកុំកើនឹងកើគូតលេងណៅកើគូតលេងហ្នឹងញ៉ាំមកកុំមកទៀតដល់ត្រូវមកអូម៉ាញ៉ាំទៅគីអូញ៉ាំមកកូនមកលឿនកុំតាដាក់នឹងតែអីជិះចូលនេះចូលនេះហេអ៊ំបាទទីចូលនេះហេលើកទៅញ៉ាំមកកូនច្រើនពេក Facebook អ៊ំមាន12ខ្ញុំចាំមកឡាតាមខ្លួនឯងមកមកមកខ្មៅនឹងនឹងខ្មៅនឹងអត់ដល់មីនីនឹងនឹងនឹងទីមកនេះនេះឯងមានមកទេខ្មៅទេតែតាមអ៊ំសិតលហូតមើលថ្ងៃរៀបលេចចាស់នេះនេះស្អីមើលតាមខ្លួនខ្លួនតាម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 តែចាំមកអូនមកចប់ទេណាឡើងទេចាំមកឡើងគេដែររៀបក្រុមរៀបក្រុមរងាវរៀបលៀសតាមមាត់ទន្លេណានេះណាតាមណាច្រើនទេណា
ទឹកទន្លេស្អាតទេត្រូវលើព្រះអាទិត្យទៅកាមេរ៉ាខ្ញុំវាបានចាប់វាសុភិសពលវាអូសាឡកត់ថតជុំគ្នានេះមកកាត់តាអេដំណាំនេះឡានកាមេរ៉ាបើអាចមើលថ្ងៃណាអូអូសាឡកត់នេះហូបមានកន្លែងមាត់ទន្លេទៅមកបាយទៀតអង្គុយទឹកនេះអង្គុយទឹកនេះដាក់ទៅបងអេនេះបងខាងប៉ែតឡាតោខាងប៉ែតនេះស្អាតយ៉ាប់កូនពីអូនឯងមានម៉ាត់ទៅធ្វើវីដេអូបងថតទាំងប្រហែលខាតនេះនេះនេះប្រមាអូមកដល់មកទៅលើចាំយូរមកអឺទីសុភីស្អាតទេគបីប្រសងក៏ប្រអងនឹងមុនមកណែនេះក៏មិនខានណែចាទីសុភីអេអមលេងទឹកសមុទ្រនេះសបាយទេអូនទឹកសមុទ្របាយអូអូវ៉ៃអូវ៉ៃទឹកសមុទ្រមកអត់មានមកទេបាយបាយនេះពួកៗនឹងរាវបានលិះងាវបងនៅក្មៃៗទឹកចឹងអូនឯងនៅម៉េចត្រាំតាំងពីព្រឹករហូតទល់ថ្ងៃថ្ងៃល្ងាចអត់ស៊ីបាយទេយូយរីឡើងញ័ររាវលិះអីសោបានច្រើនទេម៉ែបាយយក3កំប៉ុងនេះថ្ងៃវល់ងាយរៀបតិចគេរៀបរៀបតិចគេដល់ដល់ហាក់ទៅអត់ទៅក្រឡៅតាតាមមួយមកមានអីល្អមកហ៎តាមានលឿអីល្អរៀបលឿរៀងជើងនេះជើងនេះជើងហ្នឹងហើយចង់ទៀបដៃໃຄនេះនេះនេះហ្នឹងហើយអស់ម៉ែណាអូអូទឹកឡាល្អវ៉ែលោកនួនអូនេះបានមួយរុំក្រុមនឹងក្រុមអាក្រុមបាទតែរាវដែរទៅរាវបានណាអឺឡានមកហើយមកគ្រឿងទៅចាំតែបាញ់ជើងហើយវាយបងវាក៏តាន់អាខ្លាញ់អូតែក៏លោកវាយឡានលើដៃទៅអ
ខោសាមបាច់ទៅបិចិត្តទៅមកហេលាបើសិនជាខែបើសិនជានេះខែក្តឹកលោកធំយើងទៀតអូនសារ៉ាបិចិត្តដួលកូនរាក់ទេរាក់ទេស្រស្រាយអត់មានទេជឿទេប៉ណ្ណឹងអូនកំលែងកូនកំលែងកំលែងអែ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 តើអើលេងតើលេងលេងលេងកំលែងរឹងទឹកទឹកកលុងឃើញទឹកនេះអាចទឹកកលុងនេះចាប់ពេកឃើញញ៉ាំបងរត់លេងលេងក្រោយឃើញទឹកកលុងនេះអើទៅនងទៅទៅលេងនងទៅទៅនងផុងហើយទៅជ្រៅទៅទៅទៅអង្គតាំងឲ្យនំទៅល្បាប់មេឃបាត់ចឹងល្អឯងទៅលេងទឹកកលុងនឹងឯងលេងទឹកថ្មីអែដូចគ្នាហ្នឹងនេះបានម៉ែមកលីហ៎នេះគេណែត្រីក៏ពពលងាប់ដែរគេណែទឹកស្អុយអត់សិតកំលេះអេស្អុយតាត្រីស្អុយតាកូនឯមកពីណាខាងនោះវិញត្រីងាប់នឹងទឹកនឹងស្អុយពេកនេះក្រុមមកកូននេះក្រុមនេះក្រុមនឹងទឹកនោះវាល្អមកពីនេះនោះគេធ្វើនេះនោះចាក់ដីចាក់អីនៅក្នុងពេលចឹងវាល្អប្រាប់ខ្លួនទៅចាក់ឡោចឹងមកប្រាប់ខ្លួនអូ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 
យើងកំលែងឃើញអាយឃើញត្រីងាប់ដែរនោះឃើញត្រីងាប់អត់នេះទឹកនឹងកលុងណាទឹកកលុងដល់ត្រីងាប់ហ្នឹងអើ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 នេះអើមិននេះកំលែងខាងនោះវិញរះអត់អូខេកំលែងអើម៉ាក់ម៉ាក់ពីអើអូនអត់តាមទឹកមកមកតាមទឹកមកអូឡានទីនោះកលានអូនតលៃនេះទេអូនដើរដើរតាមនេះកូនយ៉ាន់អល់ហ៎តាមមួយមួយអល់ចុះទៅដើរទៅនោះទៅនេះដើរតាមនេះដើរតាមអីលេអើធ្វើម៉េចនេះនេះទៅតាមតែគាត់ឯងអត់មានលុយទេគេហាយគេហាយអត់មានរយនឹងជ្រៅពេកហាយតើដើរទៅកោអឺយ៉ាល់អល់ឡាហ៊ឹមពាក់ទៅពាក់ទៅទៅហាយពាក់ទៅហាយបានហើយអញឲ្យបងឡាន់ហ៊ឹមទៅដល់ទៅកាន់ពាក់ចឹងទៅអញចឹងហាយណាចាំតាបកគេចុចដល់ពងពាក់ញៀងពាក់ពងពាក់ទៅស្លាយនំហត់នៅលេងកណ្ដាលហ៎ដីឡើងមានតែនឹងបាយអោអង្គខ្លួនឯងមិនចែកជុំគាត់ខ្លួនឯងគ្រប់ខ្លួនឯងខ្ញុំទឹកនឹងអត់ក៏ស្បមិនអីអាខ្លួនឯងចង់ឈឺដឹកពេលទៀតអីហ៎តើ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 អីខ្ញុំសត់នេះលេងដៃជើងទៅលេងដៃលើដៃអឺតើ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 អីទេតើតើអឺណាម៉ែកូនឈ្លោះតែគ្នាដើមរុយហែលកូនដើមរុយហែលទៅនោះបងរឹងដើរនោះបងរឹងដើរនោះនងបងរឹងដើរកូនតើនោះរត់ទៅលេងបងរឹងជាមួយបងរឹងទៅ
តើលឿនទៅជិតម៉ាកូនដើរឆ្ងាយពីគេមែនធ្វើឲ្យមានការតាក់ទាញពីប្រជាពលរដ្ឋដ៏ច្រើនមកលេងនេះថ្ងៃសៅរ៍គាត់មកលេងទឹកដើរច្រាំងមកទន្លេឲ្យគោតែទឹកនេះលេងអត់បាននេះល្អវាយមកស្ដាយរៀបរមតិចគេមើលទេសភាពរៀបលិចទៅតមកភុកត្រាម៉ាអញ្ចឹងទៅមើលមើលស្អាតអត់ស្អាតថតម្ដងទៀតថតឲ្យស្អាតអញ្ចឹងអញ្ចឹងគួយឲ្យធ្វើថតស្អាតចាំឲ្យថតឲ្យមើលថតថតឲ្យចំថ្ងៃមិនរៀបលិចនេះគាត់ថាអូខេអូខេអូខេអូខាងទៀតណាអូស្អាតហើយបានហើយនេះហើយរៀបលិចនេះតាមសាទតែកូនទៅនេះកូនពូចកែកោពួកដើរវោះអីគេខ្ញុំទឹកមែនយ៉ាកូនមួយនៅលេងសើចដូចកូនក្មេងទេណាកូនខ្ញុំទៅដាក់ឲ្យកូនក្មេងបានទៅលេងទឹកតិចឲ្យកូននេះកូនកូនអរ័យសៃរមាម៉ាក់នេះឥឡូវមានណាលេងទឹកដែរនេះអីយ៉ាទៅហើយកូនទូទៅហើយពេលពុយទៅហើយត្រាំដូចកំពើហើយyou
ាយតាហើយមកមកនៅលើតូននេះឯទឹកនៅម្រុំនេះអត់ជ្រៅទេសត្វតាវាលស្រែពីមុនទេអញ្ចឹងនៅម្រុំនេះគឺសត្វតាស្រែអូនគេណាំងវាថតទេណាគេយកខ្លាំងនេះណាហឺស្អាតហឺហើយយកមកមើលមើលពេញចិត្តអត់មើលពេញចិត្តអត់ពេញចិត្តអត់ហឺគេមើលតែគេពេញចិត្តហើយបានយកញ៉ាំហ្នឹងអូនគេណាំងវាចង់ឲ្យសើគីមកញ៉ាំថតនៅអង្គុយមើលគេមើលហើយមកលេងនេះអូណាមកនេះមកមកឡើយកាន់តែល្ងាចហើយហើយពួកគាត់បងប្អូនជាពលរដ្ឋយើងពួកគាត់ក៏មកច្រើនណាស់ឥឡូវឡានមកកាន់តែថែមទៀតហើយនេះកន្លែងរីសតនេះកន្លែងថ្មីបើយើងចូលទៅគេយក5,000 5,000មិនយកទេឲ្យយើងទិញជាទឹកផ្លែឈើទឹកអីទៅអស់ត្រឹម5,000គឺយើងអាចចូលកន្លែងថ្មីបានហើយកន្លែងនេះគឺកន្លែងចាស់កន្លែងស៊ូនកន្លែងរីសតវិញកន្លែងចាស់តែបងប្អូនជាប្រពន្ធអ្នកដែលគេមានកញ្ចោគេចោលអ្នកចោលគឺអាចមិនលេងទៅនេះសេរីអត់មានគិតលុយគិតកាយទេអឺម៉ាណែលោកសៀមខ្ញុំថតឲ្យអើពេពេអើពេពេអើពេពេលោកសៀមលោកសៀមខ្ញុំថតឲ្យអឺស្អាតហើយប៉ាហើយអត់ទេមកឆាត់ទៅលឿនកើមលឿនអត់ទេ
អូមែនស្អាតហ្នឹងឡើងឡើងឡើងអូសុបដីរិនម៉ាក់នឹងមិនស្អីទេយកកូនអូឯងមើលមើលមិនឃើញទេដល់នឹងចាំលៀងទៅឆាប់ណាចាំកូនតាអាចាយេដល់រត់ទៅអូមកអាយ៉ាមើលតាមគេណាស់ទៅកន្លកាន់ស្រួលមូលចំមួយមួយThank you.
ានអូនអូនងើយល់មកណាបាយមកអំពូថត់ឲ្យថត់នៅចិត្តឯម៉ានីហ៎អនសាត់មើលមើលនេះទៅហ៎គួយគួយអឺញ៉ាំអូយវាវៃញ៉ាំស្អាតធ្វើដៃហ៎អឺបានវ៉ាញ៉ាំមិនអូនឆ្លាតខ្លួនកានោះមានបាយធំនោះខ្ញុំយល់ឯងកុំខ្ញុំបាក់មានបាយខាំលើមានបាយខាំអូនលើបាក់បាក់បាក់ប្រយវាខាំពីដៃដៃសេយកោជួយជិះគូជិះសេគូជិះសេថតមួយទៀតក្បាំងក្បាលសេយត់ហ្នឹងអូនងៅក្បាំងក្បាលសេយត់ហ្នឹងអូខេអឺសិតថតដែរកោមកមកនេះនេះបាយមកប៉ាម៉ាម៉ាតើវិញទៅជិះម៉ូតូវិញអូនសាទអារ៉េអូនងៅកាប់អត់បោះបោះនប់ជើងចុះបន្តិចទេបេះបោះអឺតើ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 យេមកមកមកបាយបាយមកនេះបាយមកនេះពូថតហើយទៅទៅទៅក្នុងទៀតទៅទៀតអូនសាត់ប្រយ័ត្នប្រយ័ត្ននេះទឹកឯងកូនមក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 អូនថតពូថតហើយមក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 នេះលឿនអូនសាត់អូនសាត់មកថតពីនេះបងអឺយេមកទៀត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 ទៀតងាយមកទៀតយេមកទៀតទៀតធ្វើតមត់ចឹងធ្វើយ៉ាងណាគឺតមត់